អតីតអនុប្រធានាធិបតីអាមេរិកលោក Mike Pence កាលពីថ្ងៃសៅរ៍បន្តនេះបានសម្្រេចចិត្តប្រកាសបដិបិញ្ញចប់នៅយុទ្ធនាការស្វែងរកសំលេងគមត្រដើម្បីចំពោះទៅប្រជែងយកដំណែងប្រធានាធិបតីនៅឆ្នាំ2024នេះបតាមការចេញផ្សាយ detach ផ្នែកសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023 ថ្លែងនៅក្នុងព្រឹត្តិការណ៍សនนิษិធនៅអតិក្រុង Las Vegas លោកផែនបានប្រកាសយ៉ាងដូចនេះថាក្រៃធ្វើដំណើរចុំវិញប្រទេសអស់រយៈពេល6ខែចុងក្រោយខ្ញុំមកកានទីនេះដើម្បីនិយាយថាខ្ញុំបានយល់ច្បាស់ហើយគឺពេលវេលាសម្រាប់ខ្ញុំមិនតាន់មកដាស់នោះទេក្រៃក៏ពិចារណាយ៉ាងល្អៗខ្ញុំបានសម្រេចចិត្តបិទបញ្ចប់នៅយុទ្ធនាការឃោសនាដើម្បីប្រជែងយកតំណែងប្រធាននាយកប្ដីចាប់ពីថ្ងៃនេះតទៅតែម្ដងក្នុងឱកាសនោះដែរលោកផែនបានបំបានប្រកាសផ្ដល់នូវការគាំទ្រដល់ប្រជាជនដូចនេះ ឆ្នាំមុនឡើយការចាត់ចែងរបស់លោកផែនគឺជាការដកខ្លួនរបស់បេតិកជនល្បីមួយរូបសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកឆ្នាំ2024លោកផែនរួមទាំងគូប្រជែងរបស់លោកជាច្រើនទៀតដែលព្យាយាមចង់ខ្លាយទៅជាបេតិកជនតំណាងរបស់បកសាធារណរដ្ឋសម្រាប់ការប្រកួតយកតំណែងប្រធានាធិបតីនៅឆ្នាំក្រោយគឺមកទល់នៅពេលនេះទទួលបានសម្លេងគាំទ្រតិចតួចបើធៀបទៅនឹងអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលកំពុងតែមានការគាំទ្រយ៉ាងច្រើន លិលុបលោកផែនគឺជាអតីតអនុប្រធានធិបតីរបស់លោកត្រាំប៉ុន្តែលោកដូណាល់ត្រាំបេក្ខជនសាធារណរដ្ឋដតៃទៀតដែលហាក់មានសម្លេងគាំទ្រគូសាំគឺរួមមានអតីតអភិបាលរដ្ឋសាវខារ៉ូលីណាលោកស្រីនីគីហាឡីនិងអភិបាលរដ្ឋហ្វ្លរីដាលោករុនដេសិនទី ក៏មានចាប់ផងដែរថានៅក្នុងការបោះឆ្នោតមួយកັບពីពេលមុនមុនអតីតអនុប្រធានាធិបតីអាមេរិកដែលបានប្រគល់ប្រជែងដើម្បីខ្លាចជាបৈកជនទៅដណ្ដើមយកតំណែងប្រធានាធិបតីហើយទទួលបានជោគជ័យនោះគឺរួមមានទាំងលោក Joe W. Bush នៃបក្សសាធារណរដ្ឋនៅឆ្នាំ1998និងលោក Al Gore នៃបក្សប្រជាធិបតេយ្យនៅឆ្នាំ2000ប្រធានាធិបតីអាមេរិកបច្ចុប្បន្នលោក Joe Biden ផ្ទាល់ដែលមកពីគណៈបក្សប្រជាធិបតេយ្យនិងធ្លាប់កាន់តួនាទីជាអនុប្រធានាធិបតីរបស់អតីត តៈប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាកម្មវិធីនេះឧបត្ថម្ភដោយ e-sicom